ថៃគេយកយកយកបានទេអញ្ចឹងហ៎យកហ្នឹងនៅបេសីរបស់បរិចាំទៅពេទ្យអូពេទ្យគេធ្វើអារិញអារិញកងណាអារិញកងអារិញជើងគេដាក់អាហ្នឹងគេដាក់ចូលក្នុងសាច់ជើងតោះអង្គការអីអូតែវានៅវ៉ាណាវាអត់ច្រេះហ៎អូទៅជិះទៅស្មោះអមនេះបាត់ហើយណែអានឹងអូណាវ៉ាណាបងវត្តគេនៅបាក់ដាក់អានឹងអូខ្ញុំយកអាទៅបងណាតែអានឹងយើងយកអីឡុកទៅតែអានឹងបាក់គេតែជិះទៅអូគេជិះនឹងទៅThank you.
tau ot, mau bikin rumah.